ចំពោះនាវាចិននិងអាមេរិកប្រឈមដាក់គ្នានៅសមុទ្រចិនខាងត្បូងគឺឥណ្ឌាជប៉ុនប្រញាល់រួមគ្នាប្រឆាំងចិន តំបន់ Indo-Pacific ក្នុងរយៈពេលប្រហែលខែចុងក្រោយនេះស្ថិតនៅក្នុងស្ថានភាពតានតឹងហើយភ័យស្រួយដែលអាចទៅរកការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធទៀតផង ប្រទេសដែលមានសក្តានុពលផ្នែកកងទ័ពចំនួន4គឺអាមេរិកអូស្ត្រាលីឥណ្ឌានិងជប៉ុនបានបង្កើតសម្ព័ន្ធភាពរួមគ្នាមួយនៅក្នុងវិស័យសន្តិសុខតំបន់ដែលជាផ្នែកមួយនៃការធ្វើឲ្យមានតុល្យភាពផ្នែកកងទ័ពជាមួយនឹងប្រទេសចិនចិនខ្លាយទីជាប្រទេសដែលត្រូវបានប្រទេសជាច្រើនចាត់ទុកថាកំពុងតែប្រើប្រាស់កម្លាំងយោធារបស់ខ្លួនដើម្បីវាទីនិងពង្រីកឥទ្ធិពលនៅក្នុងតំបន់ នៅក្នុងនាវាចម្បាំងសហរដ្ឋអាមេរិកនិងកងនាវាចម្បាងនៃកងទ័ពនៃប្រទេសចិនគឺនៅពេលនេះកងទ័ពរំដោះប្រជាជនចិនបានបញ្ជូននាវាផ្ទុកយន្តហោះរបស់ខ្លួនអមដោយនាវាចម្បាំងជាច្រើនគ្រឿងបានបើកមកកាន់សមុទ្រចិនខាងត្បូងដោយបានអះអាងថាខ្លួនទៅកាន់ទីនោះដើម្បីបណ្ដេញកងនាវាចម្បាងរបស់សហរដ្ឋអាមេរិកឈ្មោះថា USS John McCain ត្រូវបានចិនចោទថាបានបំពានដែនទឹករបស់ចិនតែសេចក្តីរាយការណ៍ខ្លះបានបញ្ជាក់ថាកងទ័ពរំដ
ងស្របពេលដែលសហរដ្ឋអាមេរិកក៏ជាអ្នកបង្ករឿងចំពោះបញ្ហានៅសមុទ្រចិនខាងត្បូងនេះផងដែរនៅឯសមុទ្រចិនខាងកើតនោះវិញក៏ស្ថិតនៅក្នុងស្ថានភាពនៃការប្រងព្រៀបនៃការឡើងកម្ដៅដូចគ្នានេះដែរសមុទ្រចិនខាងកើតចំនួនដែលកើតមានរវាងចិននិងជប៉ុននោះគឺដោយសារតែចិនអះអាងថាដែនកោះរបស់ខ្លួននៅប្រជុំកោះដៃជូជាភាសាចិនហើយជប៉ុនហៅថាសេនកាគូនោះគឺបានធ្លាក់នៅក្នុងការគ្រប់គ្រងរបស់ជប៉ុននៅក្នុងសង្គ្រាមលោកលើកទី2ហើយចិនបានប្រកាសថាខ្លួនចង់បានដែនកោះនោះត្រឡប់មកវិញមកធ្វើជាដែនទឹករបស់ខ្លួនឡើងវិញព្រោះវាជាដែនកោះតាំងពីកំណើតរបស់ចិនមកម្លេះមិនតែប៉ុណ្ណោះក្នុងស្ថានភាពនេះចិនបានបញ្ជូននាវាចម្បាំងនិងទូកនេសាទរាប់រយគ្រឿងម្ដងទៅក្បែរកោះនោះហើយចូលដែនទឹកជប៉ុនទៀតផងធ្វើឲ្យជប៉ុនប្រតិកម្មដោយបញ្ចេញនាវាចម្បាំងជាច្រើនគ្រឿងដេញទូកនេសាទរបស់ចិនហើយប្រឈមមុខដាក់គ្នាម្ដងម្កាលទៀតរវាងនាវាចម្បាំងនៃប្រទេសចិននិងជប៉ុននោះស្របពេលជាមួយគ្នានេះដែរគឺឥណ្ឌានោះវិញក៏កំពុងប្រឈមមុខដាក់គ្នាផងដែរនៅក្នុងចំនួនព្រំដែនរួមរវាងប្រទេសចិននិងឥណ្ឌាដែលវាបានកើតមាននៃការពើប្រយុទ្ធគ្នារវាងកងទ័ពនៃប្រទេសមហាយៈទាំងពីរនេះម្ដងកាលពីថ្ងៃទី15មិថុនាឆ្នាំ2020នេះដោយបណ្ដាលឲ្យកងទ័ពស្លាប់ជាច្រើនអ្នកទាំងសងខាងមកដល់ពេលនេះត្បិតមន្ត្រីជាន់ខ្ពស់និងមន្ត្រីការទូតឬក៏ឧត្តមសេនីយ៍របស់ប្រទេសទាំងពីរបានជួបគ្នាចំនួន20លើកក៏ដោយប៉ុន្តែពុំមានដំណោះស្រាយណាមួយកើតចេញជារូបរាងហើយមានយន្តការណាមួយដើម្បីដោះស្រាយចំនួននេះទេគឺមានតែការបង្កើននៅភាពតានតឹងដាក់គ្នាទៅវិញទៅមកនោះទេចិនបានដាក់ពង្រីរួចហើយនៅកងទ័ពរបស់ខ្លួននៅតាមព្រំដែនជាប់នឹងប្រទេសឥណ្ឌានោះគឺមានប្រមាណជា100,000នាក់ណោះជាពិសេសនៅតំបន់ឡាក់ដាក់ដែលបានកើតមានការប្រយុទ្ធគ្នាកាលពីថ្ងៃ15មិថុនាចំណែកឥណ្ឌាក៏បានដាក់ពង្រីកងទ័ពរបស់ខ្លួនប្រហាក់ប្រហែលនេះដែរប្រទេសទាំងពីរបានដាក់ពង្រីទាំងកងទ័ពទាំងគ្រឿងសព្វាវុធមានដូចជាកាំជ្រួចកាំភ្លើងត្បាល់និងរក្រោះទៀតផងគឺនៅសល់តែពេលវេលានៃការពើប្រយុទ្ធគ្នាជាថ្មីតែប៉ុណ្ណោះប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នេះសេចក្តីរាយការណ៍របស់ ANNews.com បានចុះផ្សាយថារដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសឥណ្ឌានិងជប៉ុនបានសន្យារួមគ្នាថានឹងមិនបដិសេធឲ្យចិនកកកកាយឬបង្កបញ្ហានៅសមុទ្រចិនខាងកើតឬសមុទ្រចិនខាងត្បូងនោះទីសេចក្តីរាយការណ៍នេះបានបញ្ជាក់ថារដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសទាំងពីរបានសន្យាដូចនេះដោយសារការបើកការសន្ទនាគ្នាតាមខ្សែទូរស័ព្ទនិងប្រព័ន្ធអនឡាញជាមួយនឹងការចុះកិច្ចព្រមព្រៀងជាមួយគ្នានៃការពង្រឹងសហប្រតិបត្តិការផ្នែកកងទ័ពក្នុងវិស័យការពារជាតិតំបន់ទៀតផងរដ្ឋមន្ត្រីការពារជាតិនៃប្រទេសឥណ្ឌាគឺលោករាជនានសិង្ហបានជួបនឹងសមាភិកីរបស់ខ្លួននៃប្រទេសជប៉ុននោះគឺលោកណូបូគីស៊ី
តាមរយៈការសន្ទនាគ្នាតាមប្រព័ន្ធទូរស័ព្ទប៉ុន្តែនៅក្នុងជំនួបនេះគឺភាគីទាំងពីរបានឈានទៅដល់ការដោះដូរទស្សនៈគ្នាយ៉ាងស៊ីជម្រៅករណីបង្កភាពតានតឹងដែលពួកគេចាត់ទុកថាបង្កឡើងដោយប្រទេសចិននៅសមុទ្រចិនខាងកើតនិងសមុទ្រចិនខាងត្បូងក្នុងអំឡុងនៃកិច្ចសន្ទនាគ្នានេះសមាភិកីទាំងពីរបានអះអាងដូចគ្នាថាត្រូវតែចូលរួមសហការជាមួយគ្នាពង្រឹងដៃគូជាមួយគ្នាកាន់តែខ្លាំងថែមទៀតនៃវិស័យការពារជាតិនិងសន្តិសុខគឺសម្រាប់ទាំងតំបន់ Indo-Pacific ទាំងមូលហើយជាពិសេសគឺផ្ដោតទៅលើសមុទ្រចិនខាងកើតនិងសមុទ្រចិនខាងត្បូងសមាភិកីនៃប្រទេសទាំងពីរបានបញ្ជាក់ទៀតថាក្នុងកិច្ចសហប្រតិបត្តិការនេះគឺកងនាវាចម្បាំងនៃប្រទេសទាំងពីរត្រូវតែបន្តធ្វើសមយុទ្ធរួមគ្នាដោយសាមគ្គីគ្នាជាធ្លុងមួយក្នុងការការពារដែនទឹកក៏ដូចជាការការពារសន្តិសុខសម្រាប់តំបន់ទាំងមូលឥណ្ឌានិងជប៉ុនគឺជាភាគីមួយនៅក្នុងភាគីចតុភាគីដែលមានប្រទេសអូស្ត្រាលីនិងសហរដ្ឋអាមេរិកចូលរួមផងដែរប្រទេស4នេះបានធ្វើសមយុទ្ធរួមគ្នារួចមកហើយកាលពីថ្មីៗនេះនៅសមុទ្រឥណ្ឌាសហរដ្ឋអាមេរិកអូស្ត្រាលីជប៉ុននិងឥណ្ឌាមានកិច្ចព្រមព្រៀងជាមួយគ្នាហៅថាចតុភាគីនេះគឺ Quad បានកើតឡើងដើម្បីពង្រឹងដៃគូក្នុងវិស័យការពារជាតិផងនិងវិស័យសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចនិងសហប្រតិបត្តិការផ្នែកផ្សេងៗទៀតប៉ុន្តែអ្វីជាការកត់សម្គាល់នោះគឺប្រទេសចតុភាគីនេះគ្មានអ្វីក្រៅពីពង្រឹងផ្នែកយោធារបស់ពួកគេដើម្បីធ្វើមានតុល្យភាពជាមួយនឹងប្រទេសចិននោះទីកាលពីមួយខែមុននេះជប៉ុននិងប្រទេសអូស្ត្រាលីក៏បានចុះកិច្ចព្រមព្រៀងទ្វេភាគីនៃវិស័យការពារជាតិរួមរបស់ខ្លួនដោយបានចុះកិច្ចព្រមព្រៀងរហូតដល់ទៅបង្ហាញនៅឆន្ទៈថាប្រកងទ័ពនៃប្រទេសទាំងពីរត្រូវតែអន្តរាគមន៍ជួយគ្នាទៅវិញទៅមកប្រសិនបើប្រទេសណាមួយធ្លាក់ក្នុងសង្គ្រាមនៃការឈ្លានពានពីសំណាក់ប្រទេសណាមួយនោះប៉ុន្តែគ្មានអ្វីក្រៅពីប្រទេសទាំងពីរនេះសម្ដៅជួយគ្នាទៅវិញទៅមកក្នុងការធ្វើឲ្យមានតុល្យភាពនៃវិស័យការពារជាតិទប់ទល់នឹងប្រទេសចិននោះទីសម្រាប់ឥណ្ឌាវិញក៏បានចុះកិច្ចព្រមព្រៀងដូចគ្នានេះផងដែរជាមួយនឹងអូស្ត្រាលីហើយកិច្ចព្រមព្រៀងនេះក៏សម្ដៅដើម្បីការពារអធិប្រយោជន៍នៅសមុទ្រ Indo-Pacific ទាំងមូលទាំងអូស្ត្រាលីទាំងជប៉ុនទាំងសហរដ្ឋអាមេរិកឥណ្ឌាសុទ្ធតែបានបញ្ជូននាវាមកឆ្លងកាត់សមុទ្រចិនខាងត្បូងហើយបានធ្វើសមយុទ្ធរួមនឹងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកទៀតផងសម្រាប់ជប៉ុនយ៉ាងហោចណាស់មាននាវាចម្បាំងចំនួន3គ្រឿងកំពុងស្ថិតនៅសមុទ្រវៀតណាមនេះសមុទ្រចិនខាងត្បូងដែលជប៉ុនបានអាងថានាវារបស់ខ្លួនមកកាន់ទីនេះគឺដើម្បីរងចាំការធ្វើសមយុទ្ធនាវាចម្បាំងរបស់សហរដ្ឋអាមេរិកឥណ្ឌានិងអូស្ត្រាលីហើយក៏ជាផ្នែកមួយនៃការជួយវឹកវើកងទ័ពជើងទឹករបស់វៀតណាមផងដែរនិយាយពីវៀតណាមឯនេះវិញគឺជាប្រទេសមួយក្នុងសមាគមអាស៊ានដែលមើលទៅហាក់ដូចជាមានភាពលេចធ្លោជាងគេក្នុងការចាប់ដៃគូជាមួយនឹងប្រទេសដែលមានសក្តានុពលផ្នែកកងទ័ពដែលជាពិសេសគឺប្រទេស4នេះវៀតណាមបានអនុញ្ញាតឲ្យនាវាចម្បាំងរបស់ជប៉ុនសហរដ្ឋអាមេរិកអូស្ត្រាលីនិងឥណ្ឌាបើកឆ្លងកាត់ដែនទឹករបស់ខ្លួននៅប្រជុំកោះប៉ារ៉េសែលហើយមិនតែប៉ុណ្ណោះវៀតណាមក៏អនុញ្ញាតឲ្យប្រទេសទាំងបួននេះបើកធ្វើសមយុទ្ធនៅសមុទ្រចិនខាងត្បូងនៃក្នុងដែនទឹករបស់ខ្លួនទៀតផងវៀតណាមបានអះអាងដោយឯកតោភាគីថាខ្លួនគេបានបាត់កោះជាច្រើនហើយទៅលើប្រទេសចិនចាប់តាំងពីឆ្នាំ1974មកក្នុងឆ្នាំនោះហើយដែលចិនបានបង្កើតឲ្យមានសង្គ្រាមសមុទ្រផ្ទុះឡើងនោះហើយបានចូលទៅកាន់កាប់កោះជាច្រើននៅប្រជុំកោះស្ប្រាឌីដែលទីក្រុងហាណូយចាត់ទុកថាជាដែនទឹករបស់ខ្លួនតែប្រទេសចិនអះអាងថាវៀតណាមគ្មានដែនកោះឯណានៅទីនោះទេព្រោះនៅទីនោះគឺជាដែនកោះប្រវត្តិសាស្ត្ររបស់ចិនរាប់ពាន់ឆ្នាំមកហើយចិនបានអាងថាកោះយ៉ាងតិច250កោះនៅសមុទ្រចិនខាងត្បូងគឺភាគច្រើនសុទ្ធតែជារបស់ចិនទាំងអស់មិនថាឡើយវៀតណាមទេតែកំពុងភ័យខ្លាចនឹងការបាត់របូតកោះរបស់ខ្លួនទៅលើចិនជាថ្មីម្ដងទៀតនោះគឺមានប្រទេស4ទៀតនៃសមាគមអាស៊ានក៏បានព្រួយបារម្ភដូចវៀតណាមផងដែរជាអាចហ្វីលីពីនម៉ាឡេស៊ីប្រ៊ុយណេនិងប្រទេសឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីជាប្រទេសចុងក្រោយគេដែលត្រូវបានចិនទាញឲ្យមានចំនួនព្រំដែនទឹកជាមួយគ្នានោះឥណ្ឌូនេស៊ីបានដាក់លិខិតរួចទៅហើយទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីប្រាប់ថាខ្លួនគ្មានដែនទឹកត្រួតស៊ីគ្នាជាមួយប្រទេសចិននោះទេហើយបានចំទាស់ដាច់ខាត
ចំពោះការអាងរបស់ចិនដែលថាមានដែនទឹកទ្រុតស៊ីគ្នាជាមួយនឹងឥណ្ឌូនេស៊ីចំណែកឯហ្វីលីពីនត្បិតជាប្រទេសឈ្នះក្នុងការកាន់កាប់កោះមួយចំនួនរបស់ខ្លួននៅប្រចាំកោះស្ប្រាតនេះក៏ដោយប៉ុន្តែហ្វីលីពីនបាត់របូតកោះខ្លះរួចទៅហើយទៅខាងភាគីប្រទេសចិនហ្វីលីពីនបានអាងថាខ្លួនត្រូវការសន្តិភាពនៅក្នុងតំបន់ហើយក៏ពេលខ្លះបដិសេធសហរដ្ឋអាមេរិកហើយពេលខ្លះក៏រត់អោបសហរដ្ឋអាមេរិកក្រុមរដ្ឋការរបស់ប្រធានាធិបតីរ៉ូទ្រីហ្គោដូទូទេមើលទៅបរិះនេះគ្មានចំហច្បាស់លាស់ក្នុងការចាប់ដៃគូជាមួយនឹងសហរដ្ឋអាមេរិកនោះបែបណាក៏ដោយប្រទេសក្នុងសមាគមអាស៊ានទាំង5នេះតែងតែទទូចឲ្យមានដំណោះស្រាយមួយជាផ្លូវការដោយការបង្កើតនៅក្រមប្រតិបត្តិសមុទ្រ COC ប៉ុន្តែមកដល់ពេលនេះក្រមប្រតិបត្តិសមុទ្រនេះគ្រាន់តែជាស្រមោលប៉ុណ្ណោះគឺ10ឆ្នាំមកហើយចិនពេលខ្លះហាក់ដូចជាចង់បានក្រមប្រតិបត្តិសមុទ្រនេះកើតចេញជារូបរាងប៉ុន្តែពេលខ្លះមិនចង់បាននោះទេដោយគិតថាការចរចាទ្វេភាគីរវាងប្រទេសពាក់ព័ន្ធក្នុងចំនួនសម្បត្តិចិនខាងត្បូងគឺជាអត្ថប្រយោជន៍របស់ចិននិងជាកលិះនៃការចរចាផងដាក់ការគៀបសង្កត់ផងហើយលើកទឹកចិត្តនៃការផ្ដល់ជំនួយទៅឲ្យប្រទេសនោះទៀតផងប្រទេសក្នុងសមាគមអាស៊ានទាំង10គឺប្រទេសខ្លះពុំមានចំនួនជាមួយចិននោះទេប៉ុន្តែប្រទេសខ្លះក៏ខ្លាចទៅជាប្រទេសដែលត្រូវបានគេលៀបពណ៌ថាជាប្រទេសដែលរណបចិនជាខ្លាំងវិលទៅរកឥណ្ឌានិងជប៉ុនឯណោះវិញត្បិតជាប្រទេសដែលនៅឆ្ងាយពីសមុទ្រចិនខាងត្បូងពិតមែនប៉ុន្តែប្រទេសពីរនេះកំពុងតែអោបក្រសោបជាខ្លាំងនិងប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនតាមរយៈវិស័យសារប្រវត្តិការផ្នែកយោធានេះជាមួយនឹងប្រទេសក្នុងតំបន់នៃសមាគមអាស៊ានថ្មីៗនេះជប៉ុនបានសម្រេចចុះកិច្ចព្រមព្រៀងជាមួយនឹងវៀតណាមដោយការលក់អាវុធនិងផ្ដល់អាវុធជាច្រើនទៅឲ្យប្រទេសនេះទៀតផងចំណែកឥណ្ឌាត្រូវបានរៀបការមកថាបានចុះកិច្ចព្រមព្រៀងដូចនេះជាមួយនឹងប្រទេសវៀតណាមផងដែរដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info